ជារិះសួរបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីការវិលត្រឡប់មកជួបជាមួយយើងខ្ញុំនៃការចែកលេខតម្រយឆ្នាំវៀតណាមដែលល្អឆុតឆុតពីចំណែសាណាឆ្នាំយូន168ថ្ងៃនេះជាថ្ងៃទី12ខែ9ឆ្នាំ2024ដែលថ្ងៃនេះដែរខ្ញុំបាទក៏មានលេខតម្រយឆ្នាំវៀតណាមដែលល្អឆុតឆុតច្បាស់ច្បាស់មកចែកជូនបងប្អូនលេង free free អត់គិតលុយទីដែរតម្រយខ្ញុំចែកឲ្យបងប្អូននៅក្នុងថ្ងៃនេះបងប្អូនអាចយកទៅលេងបាន2ពេលមានពេលល្ងាចហើយនិងពេលយប់ដែលម៉ោងចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីសម្រាប់លេខតម្រយវិញយើងខ្ញុំមាន3តម្រយដើម្បីឲ្យបងប្អូនពុកម៉ែប្រិយមិត្តយកទៅលេងសងសំណាងដែលតម្រយនីមួយនីមួយខាងយើងខ្ញុំបានសម្រិតសម្រាំងគុណគោពិសេសច្បាស់លាស់ដើម្បីឲ្យបងប្អូនយកទៅលេងគឺបានត្រូវច្រើនទាំងអស់គ្នាអញ្ចឹងតម្រយដែលខ្ញុំត្រីមចាយឲ្យបងប្អូនថ្ងៃនេះគឺមាន3តម្រយដែលមានលេខ2ខ្ទង់សម្រាប់លេងប៉ោ ABCDមានលេខពិសេសសម្រាប់អោហើយនិងលេខធំសម្រាប់លេងប៉ោ ABCD អញ្ចឹងលេខទាំង3តម្រយហ្នឹងគឺជាលេខល្អឆក់ច្បាស់ហេងហេងតែម្ដងបងប្អូនដែរពេញចិត្តបងប្អូនត្រីមបិចត្រីមសភៅចាំកត់ជាមួយខ្ញុំទាំងអស់គ្នាយើងខ្ញុំនឹងចែកឲ្យបងប្អូននៅពេលបន្តិចទៀតនេះសម្រាប់បងប្អូនដែលចង់ចូលជាសមាជិកក្នុងក្រុមយើងខ្ញុំនៅតែទទួលសមាជិកចូលបន្ថែមដែលរាល់ការចូលសមាជិកក្នុងក្រុមខ្ញុំអត់ទេមទេលុយពីបងប្អូនទេមិនតម្រូវឲ្យបង់សេវាកម្មប្រចាំខែបងលុយដើម្បីទិញលៃក៏មិនឲ្យបងប្អូនជូនសុគន្ធមកខាងយើងខ្ញុំដែរដែលការចូលជាសមាជិកជាមួយក្រុមរបស់យើងខ្ញុំបងប្អូនដែរពេញចិត្តបងប្អូនអាចចូលបានដោយហ្វ្រីតែម្ដងដោយគ្រាន់តែធ្វើតាមលក្ខខណ្ឌងាយងាយឲ្យត្រូវទៅគឺនឹងឲ្យបងប្អូនចូលហើយដែលការចូលសមាជិកបងប្អូននឹងទទួលបានលេខដែលខ្ញុំទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់ដែលលេខទាំងអស់នោះគឺជាលេខដែលល្អឆុតច្បាស់ហេងហេងចូលចាំចាំប៉ុស្តិ៍រាល់ថ្ងៃតែម្ដងដោយដែលបងប្អូនបានដឹងហើយលេខដែលទិញមកពីក្រុមហ៊ុនគេជាអ្នកចេញលទ្ធផលគេជាអ្នកចេញលេខគេនឹងដឹងថាលេខណាដែលល្អលេខណាដែលនឹងត្រូវចាញ់អញ្ចឹងបងប្អូនដែលពេញចិត្តបងប្អូនតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់យើងខ្ញុំនឹងប្រាប់បងប្អូនពីវិធីចូលជាសមាជិកក្នុងក្រុមនៅដោយហ្វ្រីដោយមិនគិតលុយនៅពេលបន្តិចទៀតបានអញ្ចឹងឥឡូវមកនឹងខ្ញុំប្រាប់បងប្អូនពីវិធីចូលសមាជិកដោយមិនយកលុយហ្នឹងខ្ញុំសូមទៅបង្ហាញទៀងផ្ទាត់នៅលេខដែលខ្ញុំឲ្យបងប្អូននៅក្នុងក្រុមរបស់ខ្ញុំថ្ងៃទី11ជាមុនសិនដើម្បីឲ្យបងប្អូនបានឃើញនៅថ្ងៃម្សិលមិញលេខខ្ញុំឲ្យសមាជិកមានប្រមាណខ្លះហើយនឹងលទ្ធផលចូលបានប្រមាណប៉ុស្តិ៍អញ្ចឹងបងប្អូនទៅមើលការបង្ហាញនឹងទៀងផ្ទាត់ជាមួយខ្ញុំទាំងអស់គ្នាទៅនេះជាលេខដែលខ្ញុំឲ្យបងប្អូនសមាជិកក្នុងក្រុមនៅថ្ងៃទី11ខែ9ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចដែលក្នុងនោះលេខខ្ញុំឲ្យសមាជិកមាន2ខ្ទង់ប៉ុស A46 ប៉ុស C14 ហើយលេខ2 3ខ្ទង់បាទលេខ3ខ្ទង់គឺប៉ុស B114 បាទបងប្អូនមកមើលលទ្ធផលដែលចេញទាំងអស់គ្នាទៅសម្រាប់លេខ2ខ្ទង់ប៉ុស A ខ្ញុំឲ្យសមាជិក46 46ចូលនៅប៉ុស A ត្រង់លេខ2ខ្ទង់ដដែលខ្ញុំឲ្យសមាជិកលេខប៉ុស C14 14ចូលនៅប៉ុស C ត្រង់បន្ថែមបាទអញ្ចឹងលេខ2ខ្ទង់បានចូលត្រង់ហើយលេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេខប៉ុស B114 114នេះចូលនៅប៉ុស B ត្រង់បន្ថែមទៀតអញ្ចឹងបងប្អូនបានឃើញហើយសម្រាប់លេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមនៅថ្ងៃទី11ខែ9វេលាម៉ោង 4:30 នាទីល្ងាចលទ្ធផលចេញមកបានចូលត្រង់ចំចំប៉ុស្តិ៍តែម្ដងបាទអញ្ចឹងលេខដែលខ្ញុំឲ្យសមាជិកតែនឹងចូលតែនឹងត្រូវហេហេរាល់ថ្ងៃដែលសារលេខទាំងអស់នេះដោយយើងខ្ញុំប្រាប់បងប្អូនអញ្ចឹងយើងខ្ញុំបានចំណាយលុយផ្ទាល់ខ្លួនទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់អញ្ចឹងលេខគឺសុទ្ធតែជាលេខដែលឆ្លត់ល្អច្បាស់ដូច្នេះហើយបងប្អូនដែលមិនទាន់បានចូលជាសមាជិកទេបើសិនជាបងប្អូនចង់ចូលគឺអាចចូលបានដូចគ្នាដែលការចូលជាសមាជិកគឺគ្រាន់តែបងប្អូនធ្វើតាមលក្ខខណ្ឌងាយងាយឲ្យត្រូវទៅខ្ញុំនឹងឲ្យបងប្អូនចូលហើយបាទអញ្ចឹងសម្រាប់លក្ខខណ្ឌគឺមិនពិបាកទេគឺមានតែ2លក្ខខណ្ឌទេ
បងប្អូនសូមស្ដាប់ហើយធ្វើតាមដែលខ្ញុំប្រាប់ឲ្យត្រូវទៅដើម្បីបានចូលទាំងអស់គ្នាអញ្ចឹងដើម្បីបានចូលសមាជិកក្នុងក្រុមរបស់ខ្ញុំដោយមិនគិតលុយទី1បងប្អូនដែលមិនទាន់បានចុច Subscribe សូមធ្វើការចុចលើពាក្យ Subscribe ដែលភាសាខ្មែរគេថាជាវទី2បងប្អូន comment ក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយ comment ពាក្យអ្វីក៏បានដែរឲ្យតែបងប្អូនគិតថាពាក្យដែលបងប្អូន comment មកជាពាក្យល្អជាពាក្យដែលពីរោះបងប្អូន comment ដើម្បីឲ្យខ្ញុំឃើញពេលដែលខ្ញុំឃើញការ comment របស់បងប្អូនយើងខ្ញុំនឹងចូលទៅពិនិត្យមើលថាបងប្អូនណាខ្លះបានធ្វើត្រូវតាមលក្ខខណ្ឌដែលខ្ញុំដាក់ឲ្យយើងខ្ញុំនឹងធ្វើការទាញបងប្អូនចូលជាសមាជិកក្នុងក្រុមដោយ free ដែលអត់យកលុយតែម្ដងបាទអញ្ចឹងវិធីចូលជាសមាជិកក្នុងក្រុមគឺងាយងាយស្រួលស្រួលយើងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តសង្ឃឹមថាបងប្អូននឹងធ្វើតាមលក្ខខណ្ឌការណែនាំរបស់យើងខ្ញុំឲ្យត្រូវដើម្បីបានក្លាយជាសមាជិកក្នុងក្រុមទាំងអស់គ្នាដោយមិនចំណាយលុយឥឡូវជាបន្តបន្ទាប់ពីបងប្អូនដឹងពីលក្ខខណ្ឌចូលសមាជិករួចហើយយើងខ្ញុំបាទសូមទៅចែកតម្រុយឲ្យបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងវិញម្ដងអញ្ចឹងនេះគឺជាលេខដែលខ្ញុំឲ្យបងប្អូនអ្នកដែលយកពី YouTube យកទៅលេងផ្សងសំនៀងសម្រាប់ថ្ងៃទី12ខែ9ឆ្នាំ2024យើងខ្ញុំមានលេខឲ្យបងប្អូនលេង2ពេលមានពេលល្ងាចហើយនិងពេលយប់ដែលមកចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីលេខដែលខ្ញុំឲ្យបងប្អូនមាន3តម្រុយមានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCD មានលេខពិសេសសម្រាប់អស់ហើយនិងលេខធំ3ខ្ទង់សម្រាប់លេងប៉ុស ABCD បងប្អូនដែលពេញចិត្តយកប៊ិចនិងសុភៅមកកត់ទាំងអស់គ្នាពេលនេះតែម្ដងទៅចាប់តាមពីតម្រុយទី1ទៅមុនដែលជាលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនលេងប៉ុស ABCD ថ្ងៃនេះមាន67បន្តមាន54លេខជាបន្តមាន96លេខចុងក្រោយមាន12អញ្ចឹងលេខ2ខ្ទង់ថ្ងៃនេះខ្ញុំឲ្យបងប្អូនលេងប៉ុស ABCD មាន67 54 96ហើយនិង12លេខ2ខ្ទង់នេះគឺល្អបងប្អូនពេញចិត្តអាចយកទៅលេងបានទី2គឺជាលេខពិសេសដែលខ្ញុំឲ្យបងប្អូនយកទៅអស់លេខអស់បងប្អូនអស់តែទៅចូលរាល់ថ្ងៃថ្ងៃហ្នឹងខ្ញុំឲ្យបងប្អូនអស់ខ្ទង់40អស់ហើយនិងខ្ទង់70អស់អញ្ចឹងលេខដែលខ្ញុំឲ្យបងប្អូនអស់គឺមាន2ខ្ទង់មានខ្ទង់40មានខ្ទង់70បងប្អូនពេញចិត្តខ្ទង់ណាមួយអាចរើសយកទៅអស់សងសំនៀងបានទី3ជាលេខធំ3ខ្ទង់ដែលខ្ញុំឲ្យបងប្អូនលេងប៉ុស ABCD ថ្ងៃហ្នឹងមាន724បាទចឹងលេខដែលខ្ញុំអង្គបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងសម្រាប់ថ្ងៃទី12ខែ9ហ្នឹងគឺមាន3តម្រុយនេះជាលេខល្អច្បាស់ហេងហេងហើយបងប្អូនពេញចិត្តអាចយកទៅលេងបានពីពេលមានពេលល្ងាចហើយនឹងពេលយប់បាទចឹងតម្រុយដែលខ្ញុំអង្គបងប្អូននៅថ្ងៃនេះមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនពេញចិត្តទាំងអស់គ្នាខ្ញុំសូមជូនពរឲ្យបងប្អូនហេងហេងជូនពរបងប្អូនដែលយកតម្រុយពីខ្ញុំទៅលេងថ្ងៃនេះត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងវល់ជួបគ្នាជាមួយខ្ញុំសារជាថ្មីការឲ្យលេខតម្រុយឆ្នាំពីឆ្នាំល្អឆត់ឆត់ថ្ងៃស្អែកបន្តទៀតជារសួរបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីកាវល់ត្រឡប់មកជួបជាមួយយើងខ្ញុំនៅការចែកលេខតម្រុយឆ្នាំវៀតណាមដែលល្អឆុតឆុតពីចំណេះសាណាឆ្នាំយូន168ថ្ងៃនេះជាថ្ងៃទី12ខែ9ឆ្នាំ2024ដែលថ្ងៃនឹងដែរខ្ញុំបាទក៏មានលេខតម្រុយឆ្នាំវៀតណាមដែលល្អឆុតឆុតច្បាស់ច្បាស់មកចែកជូនបងប្អូនលេង free free អត់គិតលុយទីដែរដែលតម្រុយខ្ញុំចែកឲ្យបងប្អូននៅក្នុងថ្ងៃហ្នឹងបងប្អូនអាចយកទៅលេងបាន2ពេលមានពេលល្ងាចហើយនិងពេលយប់ដែលម៉ោងចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីសម្រាប់លេខតម្រុយវិញយើងខ្ញុំមាន3តម្រុយដើម្បីឲ្យបងប្អូនពុកម៉ែប្រិយមិត្តយកទៅលេងសងសំណាងដែលតម្រុយនីមួយៗខាងយើងខ្ញុំបានសម្រិតសម្រាំងគុណគោពិសេសច្បាស់លាស់ដើម្បីឲ្យបងប្អូនយកទៅលេងគឺបានត្រូវច្រើនទាំងអស់គ្នាអញ្ចឹងតម្រុយដែលខ្ញុំត្រៀមចែកឲ្យបងប្អូនថ្ងៃនេះគឺមាន3តម្រុយដែលមានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCD មានលេខពិសេសសម្រាប់អោហើយនិងលេខធំសម្រាប់លេងប៉ុស ABCD អញ្ចឹងលេខទាំង3តម្រុយហ្នឹងគឺជាលេខល្អឆ្លត់ច្បាស់ហេងហេងតែម្ដងបងប្អូនដែលពេញចិត្តបងប្អូនត្រៀមបិចត្រៀមសភៅចាំកត់ជាមួយខ្ញុំទាំងអស់គ្នាយើងខ្ញុំនឹងចែកឲ្យបងប្អូននៅពេលបន្តិចទៀតនេះសម្រាប់បងប្អូនដែលចង់ចូលជាសមាជិកក្នុងក្រុមយើងខ្ញុំនៅតែទទួលសមាជិកចូលបន្ថែមដែលរាល់ការចូលសមាជិកក្នុងក្រុមខ្ញុំអត់ទេមទេលុយពីបងប្អូនទេមិនតម្រូវឲ្យបង់សេវាកម្មប្រចាំខែ
បងលុយដើម្បីទិញឡៃក៏មិនឲ្យបងប្អូនជូនសុគន្ធមកខាងយើងខ្ញុំដែរដែលការចូលជាសមាជិកជាមួយក្រុមរបស់យើងខ្ញុំបងប្អូនដែរពេញចិត្តបងប្អូនអាចចូលបានដោយហ្វ្រីតែម្ដងដោយគ្រាន់តែធ្វើតាមលក្ខខណ្ឌងាយងាយត្រូវទៅគឺនឹងឲ្យបងប្អូនចូលឡៃដែលការចូលសមាជិកបងប្អូននឹងទទួលបានលេខដែលខ្ញុំទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់ដែលលេខទាំងអស់នោះគឺជាលេខដែលល្អឆុតច្បាស់ហេងហេងចូលចាំចាំប៉ុស្រាល់ថ្ងៃតែម្ដងដោយដែលបងប្អូនបានដឹងអីលេខដែលទិញមកពីក្រុមហ៊ុនគេជាអ្នកចេញលទ្ធផលគេជាអ្នកចេញលេខគេនឹងដឹងថាលេខណាដែលល្អលេខណាដែលនឹងត្រូវចេញអញ្ចឹងបងប្អូនដែលពេញចិត្តបងប្អូនតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់យើងខ្ញុំនឹងប្រាប់បងប្អូនពីវិធីចូលជាសមាជិកក្នុងក្រុមនៅដោយហ្វ្រីដោយមិនគិតលុយនៅពេលបន្តិចទៀតបានអញ្ចឹងឥឡូវមុននឹងខ្ញុំប្រាប់បងប្អូនពីវិធីចូលសមាជិកដោយមិនយកលុយហ្នឹងខ្ញុំសូមទៅបង្ហាញទៀងផ្ទាត់នៅលេខដែលខ្ញុំឲ្យបងប្អូននៅក្នុងក្រុមរបស់ខ្ញុំថ្ងៃទី11ជំនុនសិនដើម្បីឲ្យបងប្អូនបានឃើញនៅថ្ងៃម្សិលមិញលេខខ្ញុំឲ្យសមាជិកមានប្រមាណខ្លះហើយនឹងលទ្ធផលចូលបានប្រមាណប៉ុស្តិ៍អញ្ចឹងបងប្អូនទៅមើលការបង្ហាញនឹងទៀងផ្ទាត់ជាមួយខ្ញុំទាំងអស់គ្នាទៅនេះគឺជាលេខដែលខ្ញុំឲ្យបងប្អូនសមាជិកក្នុងក្រុមនៅថ្ងៃទី11ខែ9ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចដែលក្នុងនោះលេខខ្ញុំឲ្យសមាជិកមាន2ខ្ទង់ប៉ុស A46 ប៉ុស C14 ហើយលេខ2 3ខ្ទង់បាទលេខ3ខ្ទង់គឺប៉ុស B114 បាទបងប្អូនមកមើលលទ្ធផលដែលចេញទាំងអស់គ្នាទៅសម្រាប់លេខ2ខ្ទង់ប៉ុស A ខ្ញុំឲ្យសមាជិក46ចូលនៅប៉ុស A ត្រង់លេខ2ខ្ទង់ដដែលខ្ញុំឲ្យសមាជិកលេខប៉ុស C14 14ចូលនៅប៉ុស C ត្រង់បន្ថែមបាទអញ្ចឹងលេខ2ខ្ទង់បានចូលត្រង់ហើយលេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេខប៉ុស B114 114នេះចូលនៅប៉ុស B ត្រង់បន្ថែមទៀតអញ្ចឹងបងប្អូនបានឃើញហើយសម្រាប់លេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមនៅថ្ងៃទី11ខែ9វេលាម៉ោង 4:30 នាទីល្ងាចលទ្ធផលចេញមកបានចូលត្រង់ចំចំប៉ុស្តិ៍តែម្ដងបាទអញ្ចឹងលេខដែលខ្ញុំឲ្យសមាជិកតែចូលតែត្រូវហេហេរាល់ថ្ងៃដែលសារលេខទាំងអស់នេះដូចជាខ្ញុំប្រាប់បងប្អូនអញ្ចឹងយើងខ្ញុំបានចំណាយលុយផ្ទាល់ខ្លួនទិញមកពីក្រុមហ៊ុនឆ្នោតវៀតណាមដោយផ្ទាល់អញ្ចឹងលេខគឺសុទ្ធតែជាលេខដែលឆ្លត់ល្អច្បាស់ដូច្នេះហើយបងប្អូនដែលមិនទាន់បានចូលជាសមាជិកទេបើសិនជាបងប្អូនចង់ចូលគឺអាចចូលបានដូចគ្នាដែលការចូលជាសមាជិកគឺគ្រាន់តែបងប្អូនធ្វើតាមលក្ខខណ្ឌងាយងាយត្រូវទៅខ្ញុំនឹងឲ្យបងប្អូនចូលឡើយបាទអញ្ចឹងសម្រាប់លក្ខខណ្ឌគឺមិនពិបាកទេគឺមានតែ2លក្ខខណ្ឌទេបងប្អូនសូមស្ដាប់ហើយធ្វើតាមដែលខ្ញុំប្រាប់ឲ្យត្រូវទៅដើម្បីបានចូលទាំងអស់គ្នាអញ្ចឹងដើម្បីបានចូលសមាជិកក្នុងក្រុមរបស់ខ្ញុំដោយមិនគិតលុយទី1បងប្អូនដែលមិនទាន់បានចុច Subscribe សូមធ្វើការចុចលើពាក្យ Subscribe ដែលភាសាខ្មែរគេថាជាវទី2បងប្អូន comment ក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយ comment ពាក្យអ្វីក៏បានដែរឲ្យតែបងប្អូនគិតថាពាក្យដែលបងប្អូន comment មកជាពាក្យល្អជាពាក្យដែលពីរោះបងប្អូន comment ដើម្បីឲ្យខ្ញុំឃើញពេលដែលខ្ញុំឃើញការ comment របស់បងប្អូនយើងខ្ញុំនឹងចូលទៅពិនិត្យមើលថាបងប្អូនណាខ្លះបានធ្វើត្រូវតាមលក្ខខណ្ឌដែលខ្ញុំដាក់ឲ្យយើងខ្ញុំនឹងធ្វើការទាញបងប្អូនចូលជាសមាជិកក្នុងក្រុមដោយហ្វ្រីដែលឥតយកលុយតែម្ដងបាទអញ្ចឹងវិធីចូលជាសមាជិកក្នុងក្រុមគឺងាយស្រួលស្រួលយើងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តសង្ឃឹមថាបងប្អូននឹងធ្វើតាមលក្ខខណ្ឌការណែនាំរបស់យើងខ្ញុំឲ្យត្រូវដើម្បីបានក្លាយជាសមាជិកក្នុងក្រុមទាំងអស់គ្នាដោយមិនចំណាយលុយឥឡូវជាបន្តបន្ទាប់ពីបងប្អូនដឹងពីលក្ខខណ្ឌចូលសមាជិករួចហើយយើងខ្ញុំបាទសូមទៅចែកតម្រុយឲ្យបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងវិញម្ដងអញ្ចឹងនេះគឺជាលេខដែលខ្ញុំឲ្យបងប្អូនអ្នកដែលយកពី YouTube យកទៅលេងផ្សងសំនៀងសម្រាប់ថ្ងៃទី12ខែ9ឆ្នាំ2024យើងខ្ញុំមានលេខឲ្យបងប្អូនលេង2ពេលមានពេលល្ងាចហើយនិងពេលយប់ដែលមកចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីលេខដែលខ្ញុំឲ្យបងប្អូនមាន3តម្រុយមានលេខ2ខ្ទង់សម្រាប់លេងប៉ុស A B C D មានលេខពិសេសសម្រាប់អោស
ហើយនឹងលេខធំ3ខ្ទង់សម្រាប់លេងប៉ុស ABC ដែរបងប្អូនដែលពេញចិត្តយកប៊ិចនិងសុភៅមកកត់ទាំងអស់គ្នាពេលនេះតែម្ដងទៅចាប់តាមពីតម្រយទី1ទៅមុនដែលជាលេខ2ខ្ទង់ខ្ញុំបងប្អូនលេងប៉ុស ABC ដែរថ្ងៃនឹងមាន67បន្តមាន54លេខជាបន្តមាន96លេខចុងក្រោយមាន12អញ្ចឹងលេខ2ខ្ទង់ថ្ងៃហ្នឹងខ្ញុំបងប្អូនលេងប៉ុស ABC ដែរមាន67 54 96ហើយនឹង12លេខ2ខ្ទង់នេះគឺល្អបងប្អូនពេញចិត្តអាចយកទៅលេងបានទី2គឺជាលេខពិសេសដែលខ្ញុំបងប្អូនយកទៅអស់លេខអស់បងប្អូនអស់តាំងពីចូលរាល់ថ្ងៃថ្ងៃហ្នឹងខ្ញុំបងប្អូនអស់ខ្ទង់40អស់ហើយនឹងខ្ទង់70អស់អញ្ចឹងលេខដែលខ្ញុំបងប្អូនអស់គឺមាន2ខ្ទង់មានខ្ទង់40មានខ្ទង់70បងប្អូនបញ្ជាក់ខ្ទង់ណាមួយអាចរើសយកទៅអស់សងសំណាងបានទី3ជាលេខធំ3ខ្ទង់ដែលខ្ញុំបងប្អូនលេងប៉ុស ABCD ថ្ងៃហ្នឹងមាន724បាទអញ្ចឹងលេខដែលខ្ញុំបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងសម្រាប់ថ្ងៃទី12ខែ9ហ្នឹងគឺមាន3តម្រយនេះជាលេខល្អច្បាស់ហេងហេងហើយបងប្អូនពេញចិត្តអាចយកទៅលេងបានពីពេលមានពេលល្ងាចហើយនិងពេលយប់បាទអញ្ចឹងតម្រយដែលខ្ញុំបងប្អូននៅថ្ងៃនេះមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនពេញចិត្តទាំងអស់គ្នាខ្ញុំសូមជូនពរឲ្យបងប្អូនហេងហេងជូនពរបងប្អូនដែលយកតម្រយពីខ្ញុំទៅលេងថ្ងៃនេះត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងបើជួបគ្នាជាមួយខ្ញុំសាជាថ្មីការឲ្យលេខតម្រយឆ្នាំវិញ្ញាណល្អឆាប់ឆាប់ថ្ងៃស្អែកបន្តទៀត